បាទពីព្រោះកាហ្វេ Well จะមានការទទួលស្គាល់ពីក្រសួងច្បាស់លាស់បាទខ្ញុំក៏ធ្លាប់ញ៉ាំហើយពីកាហ្វេរាប់20 30 40ទល់40ឆ្នាំហើយនៃការញ៉ាំកាហ្វេប៉ុន្តែកាហ្វេ Well ដែលមានការទទួលស្គាល់ពីក្រសួងហើយជាកាហ្វេមួយដែលខ្ញុំតែតែញ៉ាំជាប្រចាំ។ បើនិយាយទៅកាហ្វេ Well នេះគឺល្អមែនតើព្រោះកាហ្វេទីផ្សារណាមកប្រៀបមួយកាហ្វេ Well របស់យើងនេះអត់បានទេព្រោះអីជាជំនួយសុខភាពជាជួយសុខភាពរបស់យើងធ្វើឲ្យកម្លាំងយើងរឹងមាំខ្ញុំអាយុ50ជាងជិត60ហើយប្រៀបធៀបកម្លាំងដែលខ្ញុំហូបកាហ្វេរាល់ថ្ងៃនេះគឺដូចតែអាយុ30ចឹង។ ច្រើនហើយខ្ញុំមិនទាន់បានហូបកាហ្វេខ្ញុំគឺកាពះហើយឡើឯងសម្រាប់ដល់លក់ទេដេកចូលយល់សពច្រើនហើយធ្វើការពេលហត់ខ្លាំងចឹងល្ងិតមុខល្វើយអស់កម្លាំងចឹងទៅហូបកាហ្វេបែបសុខភាពដូចក្មេងម្ដងទៀតចឹងធ្វើការចេះហត់ទេ។ យើងហូបទៅដូចវាមានកម្លាំងជាងមុនហើយអាវិលមុខក៏បាត់អាយើងកាពះពោះវៀនហ្នឹងក៏លែងភើចេញមកខ្ញុំហូបបាយទៅវាចិត្តភើចេញមកបាទ។ កាហ្វេ Well រសជាតិឆ្ងាញ់ហើយឈ្ងុយហើយធ្វើឲ្យមានកម្លាំងពីមុនមកខ្ញុំមានរោគច្រើនឈឺច្រើនមានទាំងខ្សោយបេះដូងហើយនិងឈឺចល័តដៃជើងរយកញ្ចុងកហើយនិងឈឺក្បាលតារៈខ្ញុំពេលដែលខ្ញុំហូបទៅស្រួលខ្លួនខ្ញុំក៏សូមផ្ដាំផ្ញើទៅបងប្អូនទាំងអស់បើសិនជាមានអាការៈដូចជានាងខ្ញុំសូមជ្រើសរើសយកកាហ្វេ Well មកទទួលទានទាំងអស់គ្នាចា៎។ កាលដែលយើងនៅមិនទាន់បានហូបយើងដូចថាសុខភាពយើងវាមិននេះវាដូចវិលផងហើយចុកដៃចុកជើងដល់បានហូបកាហ្វេហ្នឹងទៅស្រស់ស្រាយធំធេងហ្នឹងលោក។ បាទ។ វាសុខភាពល្អ។ សុខភាពល្អ។ ឆ្ងាញ់មែនទែនឆ្ងាញ់អស្ចារ្យហ្មងវគ្គនេះជាតិណាស់ ជាតិជាតិ ជាតិណាស់ ខ្ទិះហ្មងខ្ញុំស្មានណាឆ្ងាញ់ស្មានណា ចេញមកឈប់ជឿកាពះវៀនអស់លីង មិនថាប៉ុណ្្នឹងឈ្ងុយហ្មង លោកគ្រូហើយលោកគ្រូឯងយកមកទៀតណាលោកគ្រូ។ បាទ។